ខ្ញុំអង្គុយនឹកឃើញពាក្យរបស់មនុស្សម្នាក់ដែលគាត់បានលើកយកពាក្យរបស់ Robert T. Kiyosaki មកនិយាយពាក្យនោះគឺ keep them poor បានន័យថាទុកពួកគេនឹងឲ្យក្រទៅពាក្យមួយម៉ាត់នេះបងប្អូនធ្ងន់មែនទែនប៉ុន្តែមុននឹងពាក្យមួយម៉ាត់នេះលេចចេញមកឲ្យបងប្អូនមិនមែនជារឿងធម្មតាទេមុននឹងពាក្យមួយម៉ាត់នេះដែលចេញពីផ្ទៃចិត្តគឺគាត់បានជួបជាមួយនឹងរឿងរ៉ាវហួសចិត្តជាច្រើនមែនទែនគឺបានន័យថាគាត់ព្យាយាមជួយគេណាបងប្អូនគឺជួយអស់លទ្ធភាពខ្លាំងមែនទែនហើយជួយរហូតដល់ឆ្អែតចិត្តមែនទែនហើយរហូតដល់លេចពាក្យនឹងមកគឺ keep them poor មិនធម្មតាឯងបងប្អូនហើយពាក្យថា keep them poor នេះបងប្អូនមិនមែនសំដៅលើតែរឿងទ្រព្យសម្បត្តិលុយនឹងមួយមុខទេចំណេះដឹងក៏ដូចគ្នាសុខភាពក៏ដូចគ្នាផ្លូវចិត្តក៏ដូចគ្នានៅពេលដែលយើងព្យាយាមប្រឹងប្រែងជួយពួកគេអស់លទ្ធភាពបងប្អូនខំប្រឹងរិះរកវិធីអស់លទ្ធភាពមែនទេណាបងប្អូនឆ្កឹះអត់ឡើងបងប្អូនកាយអត់ឡើងបងប្អូនអញ្ចឹងគឺមានតែបដែតបដោយតាមនឹងឯង។